ទស្សនិកជនជាទីមេត្រីនេះគឺជាការប្រកួតកំពូលអ្នកប្រយុទ្ធវិលជុំសន្សំពិន្ទុក្នុងប្រភេទទម្ងន់60គីឡូក្រាមមុននឹងឈានចូលដល់ការប្រកួតសូមអរគុណដល់ស្រាបៀរកម្ពុជាដែលបានឧបត្ថម្ភពេញទំហឹងក្នុងកម្មវិធីកំពូលអ្នកប្រយុទ្ធគុនខ្មែរស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិសម្រាប់ចៅក្រមគូទី4ចៅក្រមទី1លោកសឹងសរិទ្ធចៅក្រមទី2លោករតសថានិងចៅក្រមទី3លោករៀមកុសលចំណែកអាជ្ញាកណ្ដាលនៅលើសង្វៀនប្រកួតគឺលោកឡុងសាលវ័នសូមជូនសមាជិកគូទី4បង្គោលខៀវស្លៀកខោពណ៌ខៀវអាយុ18ឆ្នាំកម្ពស់1.70ម.ទម្ងន់60គីឡូក្រាមធ្លាប់ប្រកួតគុនខ្មែរមួយដងឈ្នះនិងផ្ដួលគូប្រកួតឲ្យសន្លប់ធ្លាប់ប្រកួតកម្ពូលអ្នកប្រយុទ្ធ4ដងឈ្នះ2ដងចាញ់2ដងផ្ដួលគូប្រកួតឲ្យសន្លប់2ដងប្រកួតចុងក្រោយចាញ់សួងសវណ្ណាក្នុងទឹកទី2មកពីជំរំកម្ពូលអ្នកប្រយុទ្ធស្រុកកំណើតនៅភូមិជាងលួងឃុំពន្លៃស្រុកបរិបូរខេត្តកំពង់ឆ្នាំងគ្រូបង្ហាត់មានចំនួន6រូបក្នុងជំរំកម្ពូលអ្នកប្រយុទ្ធលោកស្រីនិងនាងកញ្ញាសូមស្វាគមន៍កម្ពូលអ្នកប្រយុទ្ធខេត្តកំពង់ឆ្នាំងជុំចត្រាចំណែកបង្គោលក្រហមស្លៀកខោពណ៌ក្រហមអាយុ26ឆ្នាំកម្ពស់1.67ម.ទម្ងន់60គីឡូក្រាមដូចគ្នាធ្លាប់ប្រដាល់សេរី4ដងឈ្នះទាំង4ដងនិងផ្ដួលគូប្រកួតឲ្យសន្លប់1ដងធ្លាប់ប្រកួតកម្ពូលអ្នកប្រយុទ្ធ4ដងឈ្នះម្ដងចាញ់3ដងព្រួលគូប្រកួតឲ្យសន្លប់1ដងប្រកួតចុងក្រោយចាញ់ហត់កំហៀងក្នុងទឹកទី1មកពីជំរំកម្ពូលអ្នកប្រយុទ្ធស្រុកកំណើតភូមិព្រៃតូចខ្មាឃុំព្រៃតូចស្រុកមោរិស័យខេត្តបាត់ដំបងគ្រូបង្ហាត់មានចំនួន6រូបក្នុងជំរំកម្ពូលអ្នកប្រយុទ្ធលោកលោកស្រីនិងនាងកញ្ញាសូមស្វាគមន៍កម្ពូលអ្នកប្រយុទ្ធខេត្តបាត់ដំបងព្រីងដារ៉ិនបាទមួយអ្នកស្រុកកំពង់ឆ្នាំងមួយទៀតអ្នកស្រុកបាត់ដំបងបាទចន្ទត្រាគេថាមានប្រៀបត្រង់កម្ពស់ខ្ពស់ជាងតិចពេញណរិនថាពោះចត្រាអន់ចាំមើលតើចកងរបស់ពេញណរិននឹងអាចទៅរួចអត់ទឹកទី1បាទកម្ពូលអ្នកប្រយុទ្ធស្ថិតនៅក្នុងគូដណ្ដើមខ្សែក្រវ៉ាត់ទី4នៅក្នុងប្រភេទទម្ងន់60គីឡូក្រាមបាទទឹកទី1បាទដារិនគេថាចូលភ្លាមគឺអោបចត្រាដារិនគឺជាខោពណ៌ក្រហមចត្រាខោពណ៌ខៀវបាទអត់លាប្រងឡាជកងបតែចត្រាដឹងថាដារិនប្រកែឡាជកងអញ្ចឹងក៏ត្រៀមចាំទប់ដែរបាទកាច់គ្នាទៅវិញទៅមកបាទការលើកបោករបស់ចត្រាគឺអត់តាន់ទៅរួចទេបាទអើបវលចុះបវលឡើងជកងទល់ដែរទល់ចាប់ជើងជាប់លើកបោកអូយជ្រុងសំណាញ់តែម្ដងប៉ុន្តែមិនអីទេបាទពីព្រោះមានអេប៉ុងវ៉ាបាទលើកបោកមសាទៀតចត្រាពិតជាអ្នកបកាយច្បាប់ដោយព្រីណារិនធ្លាប់បាននិយាយអញ្ចឹងអគៀបកកបចត្រាជាប់ចត្រាព្យាយាមអុកបាទសិតតែអ្នកហាត់នៅក្លឹបនឹងស្នាក់នៅជាមួយគ្នាគឺការប្រកាសក៏មិនសូវខុសត្រូវគ្នាប្រហែលដែរដឹងថាសមត្ថភាពយ៉ាងម៉េចយ៉ាងម៉េចបច្ចុប្បន្នគឺមានគ្រូជនជាជនជាតិបរទេសមកប្រហែលបាទអើលើកពេញអរិនបោកមួយទៀតអូយបាទល្អមែនតើចត្រាបាទពេញអរិនជាយឹមយកជើងខ្ទាស់សំណាញ់លោកអញ្ញាក្ដាចាប់ជើងចាញ់ណាមិនកន្លែងខ្ទាស់ទេបាទបាទរុញផ្អឹបបាទល្អមែនតើកែងរបស់ចត្រាអប្រងលើកបោកមួយសារទៀតទៅរួចអត់ដារិនក៏ឆ្លាតដែរគឺចាប់ដៃចត្រាមិនឲ្យមានអាឡង់វាយទេបាទនៅត្រឹងអត់លើកបោកម្សាទៀតជាលើកទី3លើករួចអត់លើកអូបាទលើករួចទៀតបាទសុំតសារកម្លាំងចត្រាប៉ុន្តែនេះគេថាទឹកទី1អាចកម្លាំងនៅមានណាចាំមើលមកស្ទុះទៀតសិនបាទប៉ុន្តែបច្ចុប្បន្នកីឡាករកម្ពុជាអ្នកយុទ្ធទាំងអស់គឺការប្រខាត់គឺដិតដល់ខ្លាំងជាងមុនទៀតបាទ
ជើងមកជើងកន្ត្រៃហោះរបស់ពីងដល់នឹងគៀបកកចិត្តាជាប់ហើយអត់ថាមត្រូវអាចគៀបកកចិត្តាចិត្តាចាញ់វិញថាបានប៉ុន្តែចិត្តាមើលថាបីដូចជាមិនងាយទេកំពុងតែមានព្រៀបនៅពីលើដៃចាប់ជាប់តែម្ដងមិនឲ្យចិត្តាមានអ្វីឡងឡងអត់ណាជង្គង់ពីខាងក្រោយជង្គង់ពីខាងក្រោយបាទជង្គង់មួយទៀតអូហូជង្គង់ទៀតបាទ3 4ជង្គង់នៅតែពេញរិនទ្រាំបានគៀបកកគេថាគៀបពវើចុះឡើងអោចង្គង់ចិត្រាបាត់កកពេញរិនហើយអោជើងនៅតែគៀបកកនៅឡើយដៃនៅចាប់បាទគឺដៃម្ខាងចាប់ហើយដៃម្ខាងទៀតកំពុងតែសរេមុខប៉ុន្តែណែឡើងជង្គង់ទេពីព្រោះថាអត់មានអីឡងវាយអញ្ចឹងមិនតែឡើងជង្គង់ជង្គង់របស់ចត្រាអូយល្អណាចាំមើលព្រីងរិនទ្រាំបានអត់ជង្គង់ចត្រាមួយសារទៀតបាទនៅតែគៀបកកចត្រាកែងឆ្វេងអលើកបត់បានអត់បត់បានអូយបាត់កាច់កកចត្រាវិញចត្រារើបានវិញហើយអោធាក់ធាក់ធាក់ជាយមនៅពីលើបាទចាប់ដាំនៅពីលើហើយជាយមដៃគៀបជើងក៏ជាយមរុកទៅគៀបដែរណែគៀបជាប់ទៀតអាយ៉ារបូតវិញហើយអចត្រាកំពុងតែសរេចាប់ដាំចូលសោកបដាបដាដារិនអោបសិនដើម្បីសរេស្ថានភាពប៉ុន្តែចត្រាបានហាត់ល្អណាស់ហាត់ដូចគ្នាទេមិនមែនថាអ្នកណាល្អជាងអ្នកណាទេដៃកែងញីទៅមុខញីមុខព្រីងដារិនកែងបាត់កែងបបការបាត់ហើយឆ្វេងស្ដាំបាទគឺព្រេងអរិនសុំចោះចាញ់ការប្រកួតបាត់ហើយបាទមិនអាចសងសឹកទៅលើចំចត្រាបានទេជាមេត្រីការប្រកួតវើជុំសំសំបន្ទូក្នុងប្រភេទទម្ងន់60គីឡូក្រាមនេះពេលនេះបានមួយទឹកពេលវេលា4នាទីនិង42វិនាទីបង្គោលក្រហមមិនអាចតដៃបានជ័យជំនះបានទៅលើបង្គោលខៀវជុំចត្រា